ទឹកម្រេចបងប្អូនដាក់ពីលើវាតិចតិចបងប្អូនជាតិចយបរាយហើយ អញមិនឃើញអត់ចង់ឃើញអញមិនចង់ឃើញអញមិនចង់ឃើញអ្វីទាំងអស់ បងប្អូនណាជីវិតអ្នកស្រុកស្រែព្រលឹមឡើងកាន់ធុងមួយដើររកខ្យងបងថ្ងៃហ្នឹងបើរកខ្យងបានច្រើនយើងយកឆាក្តៅខ្លះយើងយកអាំងជ្រលក់ទឹកប្រហុកខ្លះយកអាំងជ្រលក់ទឹកម្រេចខ្លះបងប្អូន ជឿគេអាជឿជាក់កុំជឿជាក់ទេឯង ចាំមើលថាយើងរកបានច្រើនបងប្អូនឥឡូវយើងជិះមកដល់កន្លែងរកបងប្អូនយើងជិះទៅមុខទៀតលេងរួចហើយបងប្អូនដល់កន្លែងរកហើយចាំមើលថាតើបេសកកម្មក្នុងការរុករកខ្យងហ្នឹងមានអត់បងប្អូនព្រោះឥឡូវហ្នឹងម៉ោង8 9ហើយបងប្អូនណាថ្ងៃចាំងវាក្តៅពេកខ្យងវារហូតឯងត្រជាក់ត្រជាក់បងប្អូនប៉ុន្តែมันមិនមែនជាឧបសគ្គសម្រាប់យើងទេបងប្អូន ទោះថ្ងៃក្តៅយ៉ាងណាក៏យើងធ្វើទៅរកដែរដើម្បីយកមកក្លែមបងប្អូន ឲ្យប៉ណ្ណឹងសក់ទឹកមាត់ហើយឯង ឯងកុំអាលស្រស់អញប្រាប់ឯង ឥឡូវយើងបានមកគ្រាប់នេះបងប្អូនយ៉ាមានសង្ឃឹមបន្តិចបន្តិចបងប្អូនតែមានមួយដឹងមានពីរបងប្អូនដរាបណាយើងមិនបោះបង់ទេនោះក្តីសង្ឃឹមនៅតែមានប៉ុន្តែការសង្ឃឹមដូចអស់អស់ហើយបងប្អូនដូចអស់សង្ឃឹមមកយើងបងប្អូនវា ដូចពិបាករកដែរណាសបោទៅខ្យងថៃបងប្អូនខ្យងថៃវាវាយលុកពេកវាចង់បានទឹកដីអត់ អត់គ្រប់គ្រាន់ឥឡូវសូម្បីតែខ្យងវាក៏មកនៅក្នុងទឹកដីយើងបងប្អូនជំរឿហៅវាឲ្យមកយកខ្យងថៃទៅវិញទាំងអស់ខ្យងវាហ្នឹងមុតជើងចុយវាបងប្អូនអើយអាខ្យងថៃហ្នឹងឥឡូវយើងរកម្ដងណាដល់ណីទេសភាពក៏ស្អាតបន្ទាប់ពីដើររកបានពី3ស្រែមកយើងបានបដូរកម្រិតពីការរកខ្យងទៅទិញខ្យងវិញបងប្អូន ជួយមកទៅមែនទេបាទ បងដោយសារតែការរករកខ្យងរបស់យើងហ្នឹងគឺអត់បានទេបងប្អូនបានតែពី3គ្រាប់ទេបងប្អូនណាឥឡូវបេសកកម្មបន្តហ្នឹងប្រហែលយើងត្រូវ ទៅទិញខ្យងគេយកមកអាងវិញបងប្អូនមិញរៀបរាប់កាលពីក្បាលវីដេអូយើងរៀបរាប់ថាយើងបើបានខ្យងច្រើនយើងយកឆាក្តៅខ្លះយកអាងជ្រលក់ទឹកម្រេចខ្លះបងប្អូនប៉ុន្តែការ plan របស់យើងហ្នឹងគឺបរាជ័យបងប្អូន plan បន្ទាប់របស់យើងគឺទិញខ្យងយកមកអាងម្ដងបង ឥឡូវហ្នឹងយើងបន្តដំណើរទៅមុខទៀតបងប្អូនអត់មិនអស់ចិត្តទេសុខចិត្តលួចលួចលោបគេបងប្អូនលួចលោបគេលើកមើលលោបមានខ្យងទៀតតែនៅតែរកអត់បានទៀតបងនៅបេសកកម្មយើង fail ចៃអីអញ្ចឹងមានតែទិញខ្យងគេបងប្អូនចាប់បានស៊ីឥឡូវយើងទិញគេហើយបងប្អូនឥឡូវយើងយកមកអាំងជ្រលក់ទឹកម្រេចបងប្អូន តំណងចុយយ៉ាងបងប្អូនណាពុះគុជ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 ឥឡូវយើងទឹកម្រេចបងប្អូនដាក់ពីលើវាតិចតិចបងប្អូនជាតិចយបរាយហើយ អញមិនឃើញអត់ចង់ឃើញអញមិនចង់ឃើញអញមិនចង់ឃើញអ្វីទាំងអស់